មន្ត្រីសម្ងាត់របស់ប្រទេសអ៊ុយក្រែនបានអះអាងឲ្យដឹងថាលោកពូទីននឹងធ្វើការចល័តទ័ពចុងក្រោយមួយទំហំដល់ទៅកន្លះលានអ្នកឯណោះស្វាគមន៍ប្រិមត្តវិលមកកាន់នីតិព័ត៌មានជាតិនិងអន្តរជាតិថ្មីថ្មីកងកម្លាំងយោធារបស់ប្រទេសអ៊ុយក្រែនត្រូវបានទទួលនៅការផ្ដល់សញ្ញាព្រមានជាមុនរួចរាល់ហើយថាប្រទេសបាទសំទោប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននឹងរៀបចំអំពីបាទអំពីផែនការក្នុងការចល័តតបទ្រង់ទ្រាយធំជាងលើកចុងក្រោយមួយប្រមាណដល់ទៅជាង50ម៉ឺននាក់ដើម្បីប្រតិបត្តិការលុកលុយលើទឹកដីនៃប្រទេសអ៊ុយក្រែនអ្នកតំណាងភ្នាក់ងារសម្ងាត់របស់ប្រទេសអ៊ុយក្រែនលោកអេនឌ្រីអ៊ិនឈើអាយ៉ាបានរៀបរាប់ប្រាប់ទៅកាន់អ្នកកាសែត T Online បានលើកឡើងថាការប្រកាសការចល័តទ័ពដ៏ធំនេះនឹងអាចធ្វើឡើងនៅថ្ងៃទី15ខែមករាហើយនឹងចាប់ផ្ដើមវាយប្រហារមកលើអ៊ុយក្រែននៅនិទាខរដឹងក្នុងតំបន់ភាគខាងកើតនិងតំបន់ភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនជាមុនលោកបន្តទៀតថាពួកយើងជឿជាក់ថាយោធារុស្ស៊ីប្រមាណជាង50ម៉ឺននាក់នឹងត្រូវចល័តចេញពីទីក្រុងបាធុមដែលមានដូចជាទីក្រុងមូស្គូនិងទីក្រុងអេសតេផងដែរហើយប្រសិនបើករណីរុស្ស៊ីនឹងមិនទទួលជោគជ័យនៅក្នុងសមរភូមិនេះទេនោះរដ្ឋអំណាចនឹងការដឹកនាំរបស់លោកពូទីននឹងអាចប្រឈមមុខទៅដល់ការដួលរលំទាំងស្រុងជាក់ជាមិនខានអញ្ចឹងប្រិយមិត្តទាំងអស់គ្នាណាបាទឥឡូវនេះរុស្ស៊ីកំពុងតែរៀបចំចល័តទ័ពរហូតដល់ទៅជាងបាទ5 40នាក់បាទជាងកន្លះលានណាបាទជាងកន្លះលានអញ្ចឹងតកតងទៅនឹងការចល័តទ័ពនេះទើបតែចល័តទ័ពថ្ងៃមុននោះគឺ3 40នាក់បាទ30ម៉ឺននាក់ដើម្បីបញ្ជូនចូលទៅសមរភូមិជួមមកហើយអ្វីៗគឺมันដោយការគ្រងទុករបស់លោកវ្លាឌីមៀពូទីនទីណាប្រិមត្តហើយលទ្ធផលយើងឃើញទាំងអស់គ្នាហើយណាបន្ថែម30ម៉ឺននាក់ក៏មិនប្រកាន់ថាឈ្នះអ៊ុយក្រែនដែរឥឡូវនេះដាក់ថែម5 40នាក់ទៀតណាប្រិមត្តជាង5 40នាក់បាទអញ្ចឹងយើងចាំតាមដានបន្តទៀតចាំមើលថាតើអ៊ុយក្រែនអាចទប់រុស្ស៊ីបានឬក៏មិនបានទឹកចុងក្រោយហើយប្រិមត្តណាបើសិនជាបញ្ជូនទ័ពកន្លះលានចូលទៅដីអ៊ុយក្រែនមែនគឺទឹកចុងក្រោយហើយបើទប់ជាប់បើទប់មិនជាប់គឺចប់គឺដឹងតែរុស្ស៊ីនឹងវាយចូលទៅដល់បាទទីក្រុងគីវរបស់ប្រទេសអ៊ុយក្រែនជាក់ជាមិនខានបាទណាជាក់ជាមិនខានអញ្ចឹងបងប្អូនទាំងអស់គ្នាតាក់ទងបានទៅនឹងអធិបតីព័ត៌មានប្រិយមិត្តក៏មានតែប៉ុណ្្នឹងដែរជាចុងក្រោយសូមជម្រាបលា